ាំឥឡូវអត់មានមុននេះមុនអត់តន់ចេញចង់មានណាណានេះយើងមិនដឹងថាអត់ចេះដូចយកតស្បែកចឹងគេថាចូលនៅជួយអីទៅទៅទៅទៀតI'm going to go to the hospital.
ឲ្យមើលឲ្យរកទៅហើយក៏អស់ហ្នឹងដូចមិនក៏ចាំដែរយើងមកនិយាយដល់សុខអត់ឃើញអស់ហើយដៃមកចាំតបានដែរមកវិញណាបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ